បាទសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ tool ពីរគឺការប្រើប្រាស់ Rectangle Select Tool និង Ellipse Select Tool បាទមុននឹងឈានទៅដល់ការប្រើប្រាស់នៅ tool ទាំងពីរនេះខ្ញុំសូមបង្កើត project ថ្មីជាមុនសិនដោយគ្រាន់ចូលទៅកាន់ file យកពាក្យ create new ហើយចាប់ផ្ដើមរើសពី template ខ្ញុំយក full HD ហើយខ្ញុំចុច OK បាទបន្ទាប់មកខ្ញុំចាក់បំពេញនៅ project មួយនេះជាមួយនឹង color ពណ៌សខ្ញុំចូលទៅកាន់ edit យកពាក្យថា fill with foreground color បាទចំណុចបន្ទាប់ខ្ញុំនឹងធ្វើឲ្យទំហំกระดาษនេះប៉ុនទំហំ canvas ដែលនៅសល់បាទទោះបីជាទំហំกระดาษនេះតូចប៉ុណ្នេះឬក៏ធំប៉ុណ្នេះក៏នៅទំហំក៏កន្លែងដែលយើងកំណត់1920 គុណ18គឺអត់ប្រែប្រួលទៅណាទេបាទគឺនៅដដែលអញ្ចឹងឈានទៅដល់ការប្រើប្រាស់នៅ tool ពីរនេះជាដំបូងខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាមានឧបករណ៍មួយដែលចាំបាច់នៅក្នុងការ design គឺម៉ៅប្រអីការប្រើប្រាស់ម៉ៅនេះសំខាន់នៅក្នុងការ design ប្រអីការ design របស់យើងកាន់តែមានភាពរហ័សងាយស្រួលគឺយើងត្រូវប្រើម៉ៅយើងអាចប្រើប្រាស់ touchpad នៅក្នុងការ design បានអូខេទៅទៅនឹងការប្រើប្រាស់ម៉ៅផងដែរខ្ញុំ recommend ឲ្យបងប្អូនទាំងអស់គ្នាប្រើប្រាស់ម៉ៅខ្សែប្រអីអត់ចាំបាច់បងប្អូនទៅសាឬក៏ទៅផ្លាស់ប្ដូរថ្មដើម្បីប្រើតែចំពោះបងប្អូនដែលចូលចិត្តប្រើនៅម៉ៅជាប្រភេទ Wireless ខ្ញុំ recommend ឲ្យបងប្អូនទាំងអស់គ្នាប្រើនៅម៉ៅបញ្ចូលយើងអត់ចាំបាច់ចំណាយលុយក្នុងការផ្លាស់ប្ដូរថ្មហើយយើងអត់បំពុលបរិស្ថានអូខេអញ្ចឹងងាកមកការប្រើប្រាស់ tool របស់យើងវិញអញ្ចឹងដើម្បីប្រើប្រាស់នៅ Rectangle Select Tool បងប្អូនទាំងអស់គ្នាអាចចុចនៅទីនេះក៏បានឬក៏បងប្អូនទាំងអស់គ្នាចូលទៅកាន់ Tool យក Select Tool យក Rectangle បាទមូលហេតុដែលខ្ញុំ skip tool ពីរនេះដោយសារខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាទៅក្នុងការប្រើប្រាស់ tool ហ្នឹងតាមលំដាប់លំដោយមានន័យថាយើងប្រើប្រាស់នៅ select tool អស់បន្ទាប់មកយើងចូលទៅកាន់ pen tool អូខេអញ្ចឹងខ្ញុំសូមចូលទៅកាន់ការប្រើប្រាស់ rectangle select tool យើងប្រើប្រាស់ rectangle select tool នៅពេលដែលយើងចង់គូ selection ជាលក្ខណៈចតុកោណកែងបាទបន្ទាប់ពីយើងគូយើងអាចចាក់នៅ color នៅកន្លែង selection ដែលយើងបានគូដោយគ្រាន់តែចូលទៅកាន់ color ហើយជ្រើសរើស color ដែលយើងពេញចិត្តហើយចាប់ផ្ដើមអូ color ហ្នឹងយកមកដាក់កន្លែង selection ឬក៏យើងអាចលុបនៅបរិវេណជុំវិញកន្លែងដែលយើង select ដោយចុច control I ហើយចុច delete key ខ្ញុំចុច control Z ដើម្បីត្រឡប់មកវិញឬក៏យើងអាចលុបនៅកន្លែងដែលយើងគូហើយយើងអាច outline រូបភាពតាមរយៈការប្រើប្រាស់នៅ rectangle select tool បានផងដែរបាទនៅពេលដែលយើង select លើ rectangle select tool យើងនឹងទទួលបាន mode 4ផ្សេងពីគ្នាគឺ replace current selection មានន័យថានៅពេលដែលយើងគូនៅ selection ថ្មីគឺទៅ replace បាទគឺទៅជំនួសនៅ selection កន្លែងចាស់បាទបន្តមកទៀតគឺ add current selection បាទ add current selection គឺយើងទៅ add បន្ថែមនៅចំណុចដែលយើងគូថ្មីគឺ add បន្ថែមជាមួយនឹងចំណុចដែលយើងបានគូពីមុនអញ្ចឹងយើងអាចគូនៅកន្លែងណាក៏បានដែរបាទ mode ទី3គឺ subtract នេះគឺទៅដកនៅកន្លែងដែលយើងបាន select ពីមុនបាទចំណុចបន្ទាប់គឺ intersect with current selection intersect with current selection នេះគឺចាប់ផ្ដើមប្រមូលនៅកន្លែងដែលយើងគូទាំងអស់បញ្ចូលគ្នាផងដែរយើងក៏អាចប្រើប្រាស់ shortcut ដូចជាយើងចង់ add នៅ current selection យើងគ្រាន់តែចុច shift ហើយអូសនៅម៉ៅខាងឆ្វេងបាទយើងអាចប្រើប្រាស់នៅ mode មួយនេះបានឬក៏យើងចង់ subtract យើងគ្រាន់តែចុច control ហើយម៉ៅ click ម៉ៅខាងឆ្វេងហើយបើយើងចង់ប្រើប្រាស់ intersect with current selection យើងចុចនៅ shift ជាមួយនឹង control អញ្ចឹងខ្ញុំសូមចុច control Z ដើម្បីបែកមកវិញបាទចំណែកនៅខាងក្រោមយើងមាន anti-aliasing ដែលយើងប្រើសម្រាប់ការដាក់ទៅជា smooth edges ហើយនៅខាងក្រោមយើងមាន feature edges នេះឧទាហរណ៍ថានៅពេលបងប្អូនមាន selection បែបនេះបាទបន្ទាប់មកបងប្អូនគ្រីសយក feature edges អញ្ចឹងនៅពេលបងប្អូនចាក់ color អញ្ចឹង color នេះនឹងទៅជាលក្ខណៈ blur ហើយបងប្អូនអាចកែសម្រួលនៅ radius នៃកម្រិត blur នៅទីនេះបាទអូខេឧទាហរណ៍ថាខ្ញុំមាន selection ថ្មីមួយទៀតខ្ញុំដោះ crease នៅ feather edges នេះចេញហើយខ្ញុំចាប់បំពេញ color អញ្ចឹង color ហ្នឹងគឺអត់មាននៅ blur អីទេអញ្ចឹងដើម្បីដោះ select បងប្អូនទាំងអស់គ្នាគ្រាន់តែចូលទៅកាន់ select ហើយយកពាក្យ none ឬបងប្អូនទាំងអស់គ្នាអាចចុច control shift A ដើម្បីដោះ select ចំណុចបន្ទាប់គឺ round corner នេះនៅពេលដែលបងប្អូនគូររូបចតុកោណកែងក៏តែបងប្អូនចង់ឲ្យមានលក្ខណៈកោងជ្រុងអញ្ចឹងនៅកន្លែង radius នេះគឺជាកម្រិតកោងនៃជ្រុងរបស់បងប្អូនគឺបងប្អូនអាចកែបាននៅទីនេះអូខេអញ្ចឹងខ្ញុំសូមដោះ crease នៅកន្លែងនេះវិញបាទចំណុចបន្ទាប់គឺ expand from center នៅពេលបងប្អូន crease យក expand from center គឺចំណុចដែលបងប្អូនគូសគឺប៉ុនគឺចាប់ផ្ដើមបរិយទំហំពីចំណុចកណ្ដាលបាទអញ្ចឹងខ្ញុំសូមចុច control Z ដើម្បីបែកមកវិញ perspective គឺនៅពេលយើងគូសមកធម្មតាគឺចាប់ផ្ដើមទាញពីជ្រុងនេះមកខាងនេះបាទនៅចំណុចបន្ទាប់គឺ fix width គឺទទឹងឧទាហរណ៍ខ្ញុំដាក់ទទឹង300បាទអញ្ចឹងទទឹង300គឺនៅប៉ុណ្នេះបាទខ្ញុំមិនអាចកែសម្រួលទទឹងបានទេក៏ប៉ុន្តែកម្ពស់ខ្ញុំអាចកែបានឧទាហរណ៍ខ្ញុំដាក់ទទឹង300ប៉ុណ្នេះ
តបមកខ្ញុំ fit width 400ឬក៏600ខ្ញុំចាប់ដើមគូទាំងទទឹងរបស់ខ្ញុំគឺធំជាងមុនបាទរាងធំជាងមុនចំណែកកម្ពស់គឺខ្ញុំអាចសេរីបានចំណែកទទឹងគឺអត់អាចចាប់ទាញបានទេបាទ fit width high fit width high ក៏ដូចគ្នាដែរបាទនៅចំណុចបន្ទាប់គឺ fit width size អញ្ចឹង size ឧទាហរណ៍ខ្ញុំយកទំហំ500គុណនឹង500អញ្ចឹងបានទំហំនេះបាទនៅពេលយើងចាប់ផ្ដើមគូបាទគឺទំហំ500គុណ500គឺទំហំនេះឧទាហរណ៍យើងចង់បដូរទំហំយើងដាក់800បាទយើងទទួលបាននៅទំហំប៉ុណ្នេះចូលទៅកាន់ select none អូខេនៅចំណុចបន្ទាប់គឺ position គឺជាការដាក់ទីតាំងបាទឧទាហរណ៍ថាទីតាំង900គុណនឹង600បាទទីតាំងនេះនៅពេលដែលយើង scroll យើងចាប់ផ្ដើមទាញនៅ selection យើងទៅណាគឺទីតាំងហ្នឹងនឹងលេខនៅទីតាំងនេះនឹងឆ្លាស់ទីទៅប៉ុណ្ណោះដែរបាទចំណុចបន្ទាប់គឺ size ឧទាហរណ៍នៅពេលដែលយើងគូ selection ប៉ុណ្នេះបាទអញ្ចឹងយើងទទួលបាននៅ size នេះបាទ797គុណនឹង489អញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់ size នៅខាងនេះ489គឺនៅទំហំនេះបាទចំណែកឯ highlight opacity គឺជាការ highlight នៅកម្រិតពន្លឺនៅកន្លែងដែលជុំវិញកន្លែងដែលយើងបាន select អូខេនៅចំណុចខាងក្រោមគឺ grid យើងអាចដាក់បន្ទាត់នៅកន្លែងកណ្ដាល yes grid center rule of shirt ហើយមាន mode ជាច្រើនដែលយើងអាចដាក់បាទនៅចំណុចបន្ទាប់គឺ auto shift នេះនៅពេលដែលយើងចាប់ផ្ដើមគូ selection មួយក្បែរនៅកន្លែង selection ពីមុនហើយយើងដាក់ auto shift នេះអញ្ចឹង selection ថ្មីនឹងរត់ចូលនៅ selection មុនដែលយើងបានគូ manage នេះនៅពេលដែលយើងអាច manage បានដោយខ្លួនឯងអូខេ tool បន្ទាប់គឺ ellipse tool បាទ ellipse tool គឺនៅពេលដែលយើងចង់គូជាលក្ខណៈរង្វង់យើងអាចចូលទៅប្រើប្រាស់ tool មួយនេះបានបាទចំណែក tool option គឺដូចគ្នាទាំងស្រុងទៅនឹងការប្រើប្រាស់នៅ Rectangle select tool អូខេបងប្អូនទាំងអស់គ្នាចំពោះវីដេអូមួយនេះខ្ញុំសូមបញ្ចប់តែប៉ុណ្នេះហើយនៅវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការប្រើប្រាស់ free select tool និង foreground select